So hello Chan, this is my first final project របស់ខ្ញុំនេះខ្ញុំ run ដើម្បី create 3 GCP machine
so កន្លែងនេះយើងរកបានរ៉ានហើយយើងមានម៉ាស៊ីន3មិញហ្នឹងហើយនេះគឺជា dashboard របស់Jenkins now យើង install plugin វា ហើយឥឡូវយើង create user ដាក់ password and email ឥឡូវយើង set up ហើយ
នេះយើង dashboard របស់ Jenkins របស់យើងខ្ញុំប្រើ domain name sleep.io ខ្ចី domain name គេហើយដាក់ https ហើយនេះSonar Cube របស់យើងនេះវាមានឈ្មោះ Sonar ហើយdomain name របស់ machine 2 ហើយនឹង sleep.io នេះ https របស់យើង connection is secure ឥឡូវយើងដាក់ឈ្មោះហើយយើង log in ឥឡូវយើងដូរដាក់ password ថ្មី ហើយឥឡូវយើងចូលមកដល់ Sonar Cube របស់យើងហើយនេះ Nexus របស់យើងនេះ https របស់យើង connection is secure ខ្ញុំប្រើ sleep.io ដូចគ្នានៅកតានោះ domain name IP address របស់ machine 3ហើយឥឡូវយើង log in ចូលទៅក្នុង Nexus repository របស់យើងឥឡូវយើងចូលមកដល់ហើយនេះ welcome page របស់វាយើង set password ថ្មីហើយខ្ញុំ play around បន្តិចមើលថាវាមានអីខ្លះនេះគេឲ្យយើង log in ម្ដងទៀត
សូមបន្ទាប់ពីមើល Nexus repository យើងហើយអស់ខ្ញុំមកrun ចិនគេ run Ansible playbook ម្ដងទៀតដើម្បី install បន្ថែមនៅ OMyCSH Portainer Docker Compose Ansible នៅក្នុង machine អស់ហ្នឹងហើយនឹងបង្កើតHelm blob មួយ Docker blob របស់ Nexus សូនេះវា run
សូនេះខ្ញុំមកតែក្នុង terminal ដើម្បី SSH ទៅកាន់ម៉ាស៊ីនទី1ទី2និងទី3ដើម្បីមើលថានៅក្នុងនោះមាន install អីគេខ្លះសូឥឡូវយើងមើលDocker នៅក្នុងម៉ាស៊ីនមួយ យើងកំពុងdemo Jenkins container capability អានេះ tool របស់ Jenkins ហើយនេះយើងមើល Ansibleយើងបាន demo machine ទី1 VM machine ទី1របស់យើងហើយចង់យើងធ្វើការ exit ហើយទៅ demo machine ទី2យើងធ្វើការ SSH ទៅកាន់ម៉ាស៊ីនទី2នេះយើងធ្វើការ demo ថានៅក្នុងម៉ាស៊ីនទី2ហ្នឹងមាន container មួយ SonarQube container កំពុង running ចុងឡើយយើង exit ម៉ាស៊ីនទី2ហើយយើងធ្វើការ SSH ទៅកាន់ម៉ាស៊ីនទី3ម្ដង
ចឹងលើយើងធ្វើការ verify ថា Nexus container ហ្នឹងពង្រានហើយវា expose port 88សម្រាប់ Docker registry ចឹងលើយើងមកមើលdashboard របស់ Nexus របស់យើងវិញហើយយើងទៅមើលកន្លែង repository ហ្នឹងវាមាន Docker hosted មួយ Helm hosted ហើយយើងទៅមើលកន្លែង blob store ថាយើងមាន Docker blob មួយ Helm blob នេះ startedចឹងតបពីយើងមើលអា Nexus blob store ហ្នឹងហើយឥឡូវយើងមកធ្វើការ destroy machine វិញម្ដងមិញហ្នឹងយើងមាន GCP machine 3នៅក្នុងGoogle Cloud របស់យើងឥឡូវខ្ញុំមក run ansible destroy YAML របស់យើង
ឥឡូវយើងឃើញថាវា success ហើយអញ្ចឹងយើងចូលទៅមើលក្នុង GCP របស់យើងវិញឥឡូវយើងធ្វើការ refresh so ឥឡូវវាបាត់ហើយអញ្ចឹងមានន័យថាយើងបាន destroy machine ទាំង3របស់យើងហើយ